តោះឥឡូវយើងមកមើលអីវ៉ាន់យើងបន្ទាប់ពីយើងចាប់បាទសបកអីចូលវិញបាទដល់ខាងក្នុងដើម្បីដឹងថាវាស្អាតប៉ុន្មានក្នុងយើងលក់ឲ្យភ្ញៀវចឹងបាទចឹងបញ្ជាក់ម៉ាស៊ីននេះគឺមួយទឹកទេបាទខ្ញុំទិញពីរោងពុំដូចគ្នាដោយសារគាត់ឈប់បើកបោះពុំទៅគាត់បាទប្រកបរបរផ្សេងវិញចឹងបាទឥឡូវយើងនេះឡៃបិទបើកវាបាទចឹង ready នេះបានន័យថានៅពេលដែលវាគ្រប់កម្ដៅវាលូតកក់ភ្លើងបៃតងនេះគឺវាយើងអាចអ៊ុតបានហើយចឹងគេទូទៅបើយើងអ៊ុតបាទក្រដាសធម្មតាអីយើងដាក់កម្ដៅវាត្រឹម90អីបានហើយណានេះ90បាទអាហ្នឹងគឺល្មមណាពេលយើងចង់អ៊ុតភៅភាសាធ្វើ100អីមកបាទតាក់ញៀនបានអីហ្នឹងគឺ100ដែរណាបើអ៊ុតយើងអ៊ុតក្រដាសធម្មតាត្រឹម90ទេនេះដោយសារខ្ញុំបើកចោលមិញណាវាក្តៅហើយស្រេចអញ្ចឹងវាមួលលេខ90ទៅគឺវាលូតបាទភ្លើងខៀវហ្មងតែបើយើងចង់អ៊ុតកម្ដៅដល់130យើងអាចមួលមក130មកគឺអានេះវាលូតអត់ទាន់លូតភ្លើងខៀវឲ្យទេដោយសារវាអត់ទាន់គ្រប់កម្ដៅវាអញ្ចឹងគឺ90នេះគឺគ្រប់ហើយឃើញទេដល់ពេលមួលមកដល់90វាលូតភ្លើងបៃតងវិញតោះឥឡូវយើងអ៊ុតទាំងអស់គ្នាចង់ដឹងថាវាបាទប្រើការបានអត់បាទនេះខ្ញុំដាក់ផ្លាស្ទិកហើយនឹងក្រដាសយើងខាងក្នុងហ្នឹងដាក់ក្រដាសឡាមីណេតដើម្បីយើងអ៊ុតរុនអញ្ចឹងឥឡូវយើងដាក់ចូលមើលវាឆ្អិនបានល្អទេចឹងបញ្ជាក់កម្ដៅយើងដាក់តែ90ទេបាទ8ជាងក៏បាន90ក៏បានណាមូលប៉ុណ្ណឹងមកយើងអាចអ៊ុតរឹងបានហើយបាទស្អាតមែនតើបាទមានឆាវឯងបងប្អូនមើលនេះស្មើល្អហ្មងស្អាតឆ្អិនល្អរឹងបាទបងប្អូននេះនេះបងប្អូនមើលអត់មានឆាវទេណាញ៉ាំស្អាតភ្លឹងហ្មងបាទនេះបាទអ៊ុតរឹងតែកាលណាអ៊ុតទៅបាទឆ្អិនស្អាតល្អបាទចាប់វាខាំដល់សាច់ក្រដាសខាងក្នុងមើងអញ្ចឹងបាទអន្លូងព្រិលអញ្ចឹងដឹងថាអែមហើយបាទអញ្ចឹងអូខេបាទអញ្ចឹងម៉ាស៊ីននេះអ៊ុតបានល្អបាទអញ្ចឹងកម្ដៅយើងដាក់ប៉ុណ្ណឹងមកបាទ90ណាតាក់ញៀនបានយើងអាចអ៊ុត100ទៅព្រោះវារៀងក្រាស់ដែរបាទ90ជាងក៏បានមិនដល់100 100វាក្តៅពេកណាគឺយ៉ាងវីដេអូមានប៉ុណ្ណឹងហើយការម៉ាស៊ីនហ្នឹងតាក់ទងបានណាតម្លៃវាតែ35ដុល្លារទេ free ដឹកបើម៉ាស៊ីននេះបើតម្លៃវាថ្មីល្បាក់50ជាង60បាទឥឡូវទីផ្សារមានការឡើងចុះណាតម្លៃថ្មីហើយក៏ខ្ញុំមានលក់ដែរប៉ុន្តែអានេះចង់លក់មួយទឹកលក់មួយទឹកសិនណាព្រោះបងប្អូនយើងមានតម្រូវការបាទអីវ៉ាន់មួយទឹកធូធូប្រើបាននៅស្អាតអូខេតាក់ទងបាន។